បាទគោរពសូមជម្រាបសួរទៅដល់ពុកម៉ែបងប្អូនក៏ដូចជាប្រជាកសិករទាំងអស់បាទជាទីគោរពនិងជាទីនឹករលឹកបាទថ្ងៃនេះផងដែរគឺខ្ញុំបាទនឹងមានវីដេអូឃ្លីបមួយតាក់ទងទៅនឹងបច្ចេកទេសទៅលើដំណាំស្វាយចន្ទីហើយក៏ជាវីដេអូឃ្លីបមួយដែលចង់បច្ចេករំលែកទៅដល់ពុកម៉ែបងប្អូនថាតាក់ទងទៅនឹងរយៈពេលនេះដែលយើងនិយាយថាចន្លោះពេលនេះគឺជាជាពេលមួយដែលដំណាំស្វាយចន្ទីកំពុងតែមានការលាស់ត្រួយបាទអញ្ចឹងតកតងនៅថ្ងៃនេះគឺខ្ញុំបាទនឹងលើកពីបញ្ហាផ្ទុយពីការលាស់ត្រួយមកវិញឬក៏យើងនិយាយថាការចេញត្រួយមកវិញប៉ុន្តែតកតងនឹងមកដល់រយៈកាលពេលនេះបាទខ្ញុំបាទតែអង្កេតឃើញថាបញ្ហាចន្ទីមួយចំនួនក៏ដូចជាបាទតាមតំបន់ខ្លះគឺអត់ទាន់មានត្រួយបាទអញ្ចឹងតកតងទៅនឹងបញ្ហាទាំងនេះខ្ញុំបាទចង់បច្ច័យរំលែកតកតងទៅនឹងមូលហេតុឬជាដំណោះស្រាយចែកជូនទៅដល់ពុកម៉ែបងប្អូនឲ្យបាទលោកមានការដោះស្រាយឬជាមានការរុះរាន់ក្នុងការកែខៃក៏ដូចជាដោះស្រាយឲ្យទាន់ពេលវេលានៅក្នុងចន្លោះខែ11គឺជាខែមួយដែលជាខែដែលចន្ទីចេញការផងដែរបាទអញ្ចឹងតកតងទៅនឹងកត្តាដែលធ្វើឲ្យបាទដំណាំចន្ទីដែលយើងនិយាយថាខ្វាក់ត្រួយឬក៏អត់ចេញត្រួយតែម្ដងនៅក្នុងខែនេះគឺជាកត្តាមួយដែលជាកសិករបាទតែងតែមិនបានយកចិត្តទុកដាក់នៅដើមរដូវឬក៏ពុំបានធ្វើអ្វីសោះនៅដើមរដូវនេះគឺជាបញ្ហាដែលក្នុងចន្លោះខែ10នេះគឺអត់មានត្រួយចេញឬក៏នៅតែបន្តថាស្លឹកចាស់នោះគឺនៅដដែលបាទអញ្ចឹងបញ្ហាទាំងអស់នេះបាទកត្តាធំធំដែលវាមកនឹងលើកពីបញ្ហាបាទមួយចំនួនទៅជាតកតងទៅនឹងបញ្ហាដីជាទូទៅមានន័យថាប្រជាកសិករលោកអត់បានធ្វើការបោះសម្អាតឬក៏ធ្វើការបោះភ្ជួររាស់ដីនឹងឲ្យបានល្អទេបាទហើយក៏ម្យ៉ាងវិញទៀតគឺតកតងទៅនឹងដីពេលខ្លះគឺដីពុលអាលុយមីញ៉ូមបាទអញ្ចឹងតកតងដីពុលអាលុយមីញ៉ូមនេះផងដែរបាទជាទូទៅក៏វាអាចនឹងឲ្យចន្ទីរបស់លោកអ្នកនឹងគឺអត់មានការលាស់ត្រួយហើយតកតងទៅនឹងសត្វល្អិតបាទផ្សេងផ្សេងនៅក្នុងដីសម្បូរទៅដោយបាក់ក្រុមនេម៉ាតូតឬក៏ក្រុមសត្វដុតចង្រៃដូចជាកាដៀដូចជាបាក់ដួងជាដើមនោះក៏ជាបញ្ហាមួយដែលធ្វើឲ្យដំណាំស្វាយចន្ទីមិនមានការលាស់ត្រួយចេញផងដែរបាទហើយតកតងទី2គឺតកតងទៅនឹងបាក់កតាព្រីឬក៏កតាស្មៅចង្រៃផ្សេងៗបាទជាទូទៅហេតុអីបានជាខ្ញុំតែងជម្រាបជូនថានៅដើមរដូវវាជាកសិករគួរតែមានការបាក់ភ្ជួរដីឬក៏គួរតែមានការបាក់ធ្វើយ៉ាងដូចដាច់ដើម្បីសម្អាតស្មៅកាត់តៃមែកឲ្យបានស្អាតបាទជៀសផុតទៅលើបញ្ហាមួយដែលជាបញ្ហាដែលធ្វើឲ្យចន្ទីពុំមានការលូតលាស់ក៏ដូចជាមានការលាស់ត្រួយជាដើមបាទអញ្ចឹងកត្តាការសម្អាតឬក៏អនាម័យចំការតកតងទៅនឹងស្មៅចង្រៃតកតងទៅនឹងព្រៃនេះផងដែរប្រសិនបើប្រជាកសិករលោកអត់បានធ្វើការកាត់សម្អាតនោះទេវាធ្វើឲ្យបាក់ខាងក្រោមនៃដំណាំស្វាយចន្ទីឬក៏ភាពមួយនៃការបាក់ប្រជែងនឹងការស្រូបយកសារធាតុចិញ្ចឹមឬក៏តកតងទៅនឹងការពុំមានគេហៅថាលបាយឬក៏តកតងទៅនឹងខ្យល់អុកស៊ីសែនផ្សេងៗតកតងទៅនឹងនៅក្នុងខាងក្រោមនៃផ្នែកនៃដើមនៃដំណាំស្វាយចន្ទីនេះផងដែរបាទហើយកត្តារួមផ្សំក្រៅពីនឹងផងដែរគឺតាក់ទងទៅនឹងបាទដែលយើងតែងអង្កេតហើយក៏យើងតែងទៅជម្រាបជូនពីដំណោះស្រាយទៅដល់ពុកម៉ែបងប្អូនតាក់ទងទៅនឹងកត្តាដើមអញ្ចឹងជាទូទៅបើសិនជាកាលណាតែដើមស្វាយចន្ទីរបស់ពុកម៉ែបងប្អូនសម្បូរទៅដោយបើគេហៅថាស្លែឬក៏ផ្សិតឬក៏ប្រេះសម្បោរហៀជាប់ផ្សេងៗនឹងក៏ជាផ្នែកមួយធ្វើឲ្យដំណាំស្វាយចន្ទីពុំមានការបះលាស់ត្រួយពុំមានការសាងនៅធម្មពលពុំមានការស្រូបនៅធម្មពលពីខាងក្រោមដើម្បីបញ្ជូនឲ្យផ្នែកខាងលើនៃស្លឹកនោះមានការលាស់ត្រួយបានដូចគ្នាបាទ
ហើយក្រៅពីនឹងផងដែរបាទតកតងទៅនឹងបាទពេលខ្លះដែលខ្ញុំបានតែទៅលើកថាហេតុអីបានជាចាំបាច់ធ្វើការកប់ជីនៅតាមរដូវហើយហេតុអីបានជាមកដល់ពេលនេះក្នុងចន្លោះខែ10នេះគឺអត់មានការលាត់ត្រួយអញ្ចឹងតកតងទៅនឹងបញ្ហានៃការកង្វះនៃសារធាតុចិញ្ចឹមគឺបាទធ្វើឲ្យដំណាំទាំងអស់នោះគឺមិនអាចលូតលាស់បានហើយការកង្វះនៃសារធាតុចិញ្ចឹមបាទ NPK ឬក៏សារធាតុរងបាទតកតងទៅនឹងកាល់ស្យូមម៉ាញ៉េស្យូមស្វាន់ធរដែកមកកណេះម៉ូលីដែមជាដើមនឹងគឺជាកត្តាមួយដែលជំរុញឲ្យដំណាំស្វាយចន្ទីពុំមានការលូតលាស់ត្រួយបាទពុំមានការលូតលាស់ត្រួយអញ្ចឹងដូច្នេះហើយដើម្បីឲ្យចន្ទីទាំងអស់នឹងបាទមានការលូតលាស់ត្រួយលុះត្រាតែពុកម៉ែបងប្អូនបាទជាកសិករលោកអនុវត្តទៅតាមបច្ចេកទេសក៏ដូចជាបាទអនុវត្តនៅការថែទាំនៅដើមរដូវឬក៏បាទពុំបានធ្វើដូច្នោះទេគឺធ្វើឲ្យដំណាំរបស់ពុកម៉ែបងប្អូនដោយអ្វីដែលខ្ញុំបានលើកឡើងថាក្នុងចន្លោះពេលនេះហេតុអ្វីបានជាដំណាំស្វាយចន្ទីពុំមានការលាស់ត្រួយបាទពុំមានការលាស់ត្រួយហើយតកតងទៅនឹងបាទកតាពុំមានការលាស់ត្រួយចុងក្រោយបាទដែលជាផ្នែកមួយក្នុងការរួមសំបាទបន្ទាប់សំតកតងទៅនឹងអាកាសធាតុបាទពេលខ្លះហេតុអីបានជាចន្ទីមកដល់ពេលនេះអត់មានការលាស់ត្រួយហេតុអីបានជាវាចេះតែគេហៅថាបន្តនៅស្លឹកចាស់នៅដដែលអញ្ចឹងតកតងទៅនឹងអាកាសធាតុអញ្ចឹងអាកាសធាតុក៏ជាកត្តាមួយក្នុងការរួមសំធ្វើឲ្យដំណាំស្វាយចន្ទីរបស់លោកអ្នកនឹងគឺអត់មានការចិញ្ចឹមទួយនោះទេបាទអត់មានការចិញ្ចឹមទួយនោះទេបាទអញ្ចឹងតកតងទៅនឹងបញ្ហាដែរក្នុងចន្លោះនៃខែ9ឬក៏ខែ10នេះបាទខ្ញុំជឿថាពុកម៉ែបងប្អូនមួយចំនួនគឺមានការក្តីបារម្ភមែនទែនតកតងទៅនឹងបាទពេលវេលាមួយដែលជាពេលវេលាក្នុងការកក្រពុំផ្កាឬក៏ការសាងនៅកការកកំណើតដើម្បីចេញផ្កាក្នុងខែ11ហើយតែពុំទាន់មានការលាស់ត្រួយបាទពុំទាន់ពុំមានការលាស់ត្រួយឬក៏អ្នកខ្លះគាត់មានការលាស់ត្រួយបានត្រឹមតែ20ទៅ30%ក៏ពិតមែនប៉ុន្តែចំពោះចំការរបស់ពុកម៉ែបងប្អូនផ្សេងទៀតក៏គ្មានគេហៅថាពុំមានការលាស់ត្រួយគឺជាបញ្ហាធំមែនទែនបាទអញ្ចឹងតកតងទៅនឹងបញ្ហាដែលខ្ញុំបានលើកឡើងពីខាងលើមានន័យថាតាំងតើពីការសម្អាតអនាម័យតាំងពីការព្យួរតាំងពីការមិនបានកប់ជីតាំងពីការមិនបានតាក់តែងមកគឺជាកត្តាដែលរុញច្រានឲ្យដំណាំស្វាយចន្ទីរបស់លោកអ្នកនឹងគឺពុំមានការចេញត្រួយបាទពុំមានការចេញត្រួយអញ្ចឹងតកតងទៅនឹងបាទវីដេអូឃ្លីបមួយនេះគឺខ្ញុំចង់ចែករំលែកនៅដំណោះស្រាយជូនទៅដល់ពួកបងវិញថាតកតងទៅនឹងបញ្ហាទាំងអស់នេះបាទជំហានបន្ទាប់ពីដឹងថាពុំមានឃើញថាលាស់ត្រួយបើជាកសិករគប្បីតែមានការបើសិនជាអាចព្យួរទៅបានគួរតែមានការព្យួរប្រសិនបើបាទតកតងទៅនឹងបាទអ្វីដែលជាការធ្វើបន្តគឺតកតងទៅនឹងការបាចម្សៅកប៉ោកសិកម្មដើម្បីជួយក្នុងការសម្អាតដីក៏ដូចជាការសម្លាប់មេរោគក៏ដូចជាសម្រួលដល់ប្រព័ន្ធឫសនៃរុក្ខជាតិដើម្បីធ្វើការស្រូបបាទទៅដល់ទឹកឬក៏សារធាតុចិញ្ចឹមផ្សេងៗនឹងដើម្បីជួយឲ្យមានការលាស់ត្រួយនឹងគឺឆាប់បានរហ័សបាទហើយបច្ចុប្បន្នគឺតកតងទៅនឹងការកាត់តែមែកនេះផងដែរគឺមានន័យថាប្រសិនបើបើជាកសិករលោកឃើញថាមែកចន្ទីនឹងក្នុងរយៈពេលនេះបាទជាមែកដែលសុខទ្រុបមែនតើអញ្ចឹងគួរតែមានការកាត់តែមែកដោយមានការប្រុងប្រយ័ត្នបាទដោយមានការប្រុងប្រយ័ត្នអញ្ចឹងការកាត់តែមែកនេះគឺជាចំណុចមួយគឺជាបាទការកាត់មួយដែលយើងជួយទៅដល់ផ្នែកមួយក្នុងការឲ្យខ្យល់ចេញចូលអង្គក្រាន់បាទកាត់នៅក្នុងមែកណាដែលគ្មានប្រយោជន៍ឬក៏មែកដែលមានរោគឬក៏មែកស្ដុកពេកបាទអញ្ចឹងតកតងទៅនឹងបាទចំណុចបន្តបន្ទាប់គឺតកតងទៅនឹងការបំពេញសារធាតុចិញ្ចឹមបាទអញ្ចឹងការបំពេញសារធាតុចិញ្ចឹមនេះផងដែរគឺមានន័យថាប្រជាកសិករត្រូវតែរស់រានបាទត្រូវតែរស់រានក្នុងការក
កប់បាទទៅលើសារធាតុចិញ្ចឹមនោះឲ្យបានត្រឹមត្រូវតាមបទដ្ឋាននៃបច្ចេកទេសកសិកម្មហើយក្នុងនោះផងដែរគឺតាក់ទងទៅនឹងបាទដើម្បីពន្លាស់ទៅលើការត្រួយឬក៏ដើម្បីបន្ថែមទៅលើការលាស់ត្រួយនឹងយ៉ាងឆាប់រហ័សហ្នឹងបើជាកសិករក៏បីមានការបាញ់បាទក៏មានក៏បីមានការបាញ់ជីបំប៉នផ្នែកខាងលើដោយធ្វើយ៉ាងដូចបដិដដើម្បីឲ្យដំណាំស្វាយចន្ទីរបស់យើងនឹងឆាប់កាលាឆាប់ក្នុងការលូតត្រួយឆាប់ក្នុងការចេញត្រួយមកតែតើនៅចំណុចបន្ទាប់ដែលយើងគេឃើញថានៅពេលដែលជាកសិករលោកបានកប់ជីនៅក្នុងចន្លោះខែនេះបាទយើងក៏អង្កេតឃើញតើតើកំណឹងបញ្ហានៃដើមបាទបញ្ហានៃការហៀរជួរបញ្ហានៃការប្រេះសម្បកផ្សេងៗយើងក៏ដឹងហើយថាប្រសិនបើយើងប្រឹងប្រសិនបើយើងព្យាយាមក្នុងការកប់ទៅខាងក្រោមក៏ពិតមែនប៉ុន្តែតាក់ទងទៅនឹងសារធាតុមួយចំនួនដែលខ្ញុំបានតែលើកឡើងថាពេលខ្លះហេតុអីបានជាពុំមានការលាស់ត្រួយហេតុអីបានជារុក្ខជាតិស្រូបទៅដោយពុំបានពេញលេញទៅលើសារធាតុទាំងអស់នោះអញ្ចឹងការមានបញ្ហាក៏ដូចជាបាទតាក់ទងទៅនឹងការកើតទៅលើដើមបាទដែលមានស្លែដែលមានហៀរជួរឬក៏បាទប្រេះសម្បកស្ងួតដើមជាដើមនោះមានន័យថាប្រជាកសិករគប3បាទមានការថែទាំដោយគ្រាន់តែប្រជាកសិករបាទទៅជាវនៅផលិតផលដែលជាសារធាតុគីមីមួយយ៉ាងដែលមានឈ្មោះថា copper sulfate បូកជាមួយនឹងជីទឹកធម្មជាតិរបស់ PN គ្រាន់តែធ្វើការបាញ់ចំនៅបរិវេណឬក៏ចំនៅប្រមេឬក៏ដើមនោះដើម្បីជាការព្យាបាលហើយក្នុងការអនុវត្តនេះផងដែរប្រជាកសិករលោកមិនចាំបាច់គេថាធ្វើច្រើនដងនោះទេបាទអញ្ចឹងរៀងរាល់បាទមួយឆ្នាំហ្នឹងគឺចាំហើយណាស់ធ្វើឲ្យបានម្ដងទៅពីរដងអញ្ចឹងតាក់ទងទៅនឹងការព្យាបាលវិញគឺមានន័យថាជាកសិករត្រូវធ្វើយ៉ាងដូចដាច់បាទក្នុងរយៈពេល7ថ្ងៃហ្នឹងម្ដងឲ្យបានពីរដងបាទជាការស្រាច់បាទអញ្ចឹងតាក់ទងទៅនឹងបច្ចេកទេសដែលខ្ញុំបានជម្រាបជូនបាទសម្រាប់វីដេអូឃ្លីបមួយនេះតាក់ទងទៅនឹងបញ្ហាទៅលើការមិនចេញត្រួយបាទទៅលើការមិនចេញត្រួយឬក៏យើងថាតើធ្វើយ៉ាងដូចដាច់ដើម្បីឲ្យត្រួយទាំងអស់ហ្នឹងគឺឆាប់ចេញតាមពេលវេលាក្នុងចន្លោះនៅពេលខែនេះអញ្ចឹងពជាកសិករគួរតែអនុវត្តតាមអ្វីដែលខ្ញុំបានលើកឡើងក៏ដូចជាបាទតកតងទៅនឹងរាល់បញ្ហាក៏ដូចជារាល់ចំណោទផ្សេងៗដែលពុកម៉ែបងប្អូនលោកបាទពុំតាន់នៅចំណុចណាលោកអាចធ្វើការទំនាក់ទំនងមកតាមរយៈលេខទូរស័ព្ទដែលបានដាក់នៅក្នុងបាទវីដេអូឃ្លីបនេះបាទអញ្ចឹងសម្រាប់ថ្ងៃនេះខ្ញុំបាទសូមអរគុណសម្រាប់ការជួយគ្រប់គ្រងរាល់ការបង្ហាញនៅវីដេអូឃ្លីបតកតងទៅនឹងបច្ចេកទេសកសិកម្មនេះផងដែរបាទសូមអរគុណ